ញ៉ាំទាំងអស់គ្នាមែនកំពួនហើយបងប៉ែទាំងអស់គ្នាអនឡាញប៉ែស៊ីងសុំឈ្នះបងបងប៉ែទាំងអស់គ្នាប៉ែតែម្នាក់បានហើយប៉ែមួយបងឈ្នះបងប៉ែទាំងអស់គ្នាហ្មងមកណាគេបកែប៉ែមកចូលមកមកសុំតំណាងមកអនឡាញបងមកមកតំណាងមកឥឡូវប៉ែបីដាច់មកបីមុនឈ្នះសៀក gaming ត្រឡប់មកវិញនេះអស់គ្នាបើសិនជាអ្នកអស់គ្នាអត់បាន follow ទេកុំភ្លេចចុច follow ទាំងអស់គ្នាបាទអស់មុនច្រើនធប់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 ពំលឹកទេហិចទេអូយយីស៊ីបបអត់ដល់ប៉ែ3ដងចាញ់ទាំង3អូខេអូនអរគុណអូនបងប៉ែទៅអញ្ជួយបងបងគាត់អស់មែនតែឡើយមកខ្ញុំជួយកាត់មកដល់បង5ហ្មងមែនមែនទេបងតាំង20,000 30,000 30,000 30,000 30,000 ហើយខ្ញុំឲ្យដល់វាទៅតាមណាបាយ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 បា